ល្អបំផុតអូវាក្នុងដូចវិញលេខ1ដែលណែនាំដោយតន្តពេទ្យខ្ញុំឈ្មោះកែសុវត្ថិខ្ញុំអាយុ48ឆ្នាំខ្ញុំបើកវិញជាភាសាជប៉ុនវ៉ាន់ភាពជោគជ័យប៉ុនខ្ញុំគឺខ្ញុំបើកវិញសន្សំលុយបានពេញផ្ទះមួយហើយខ្ញុំមានមោទនភាពខ្លាំងចំពោះខ្ញុំខ្ញុំធ្លាប់ពីមុនមកខ្ញុំអត់ឥឡូវនេះខ្ញុំមានផ្ទះខ្ញុំមានឡានដោយសារវិញ5ឆ្នាំទៅមុខទៀតខ្ញុំនឹងអាចប្រេកមុខរបរខ្ញុំនឹងអាចបង្កើតវិញជាសាខាទី1ទី2ចាខ្ញុំសប្បាយចិត្តពួកឯងបានគាត់បានហត់ទីវិញទៅតាមខ្ញុំវិញវិជ្ជាការស្អាតបានពេញឡានល្អជិះបានពេញផ្ទះសូមអរគុណបងប្អូនវិញរបស់យើងអ្នកពិតជាវីរៈជនដ៏គំរូម្នាក់